បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួររីសួស្តីពុកម៉ែបងប្អូនលោកពូល្មីងលាយតាទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយន្តប្រចាំថ្ងៃបាទសម្រាប់ថ្ងៃទី15ខែ1ឆ្នាំ2026បាទតម្រុយយើងលេង2ម៉ោងលេងម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃណាបងប្អូនអរគ្នាចូលចិត្តពេញចិត្តនៅតម្រុយពេញចិត្តនៅវីដេអូបាទអាចជួយចុច follow page like page ហើយ share ម្នាក់មួយផងយកលេបយកជ័យយកសំណាងអឺ share ម្នាក់មួយផងដើម្បីទទួលបានលេខ VIP ប្រចាំថ្ងៃពីខ្ញុំបាទគ្រូតូចផងដែរ OK មុននឹងឈានចូលដល់តម្រុយឆ្នោតថ្ងៃទី15នេះយើងទៅផ្ទៀងផ្ទាត់នៅលទ្ធផលខែពីម្សិលមិញបាទថ្ងៃចាស់សិនបាទផ្ទៀងផ្ទាត់ជាមួយ admin ទាំងអស់គ្នាបាទអញ្ចឹងផ្ទៀងផ្ទាត់ម៉ោង4:30នាទីមុនអ្នកនេះយើងលេខ2ម៉ោងលេខម៉ោង4ម៉ោង6តែយើងផ្ទៀងផ្ទាត់ម៉ោង4:30នាទីមុនបាទសម្រាប់ម្សិលមិញថ្ងៃទី14ហ្នឹងគឺបោះអានគឺចេញ58 2 19បោះហូចេញ66បាទអូបោះហូចេញ69 263បាទម្សិលមិញថ្ងៃពុធណាអឺបបេចេញ40កុដបាទ871បាទហើយ71 408ចុងក្រោយគេហ្នឹងគឺ41 087បាទអញ្ចឹងផ្ទៀងផ្ទាត់មកណាគ្នាម្សិលមិញយើងអូសខ្ទង់ប៉ុស្អាត្រូវខ្ញុំឲ្យខ្ទង់5ប៉ុស្អាណាខ្ញុំឲ្យ51 55ចេញ58ណាគ្នាត្រូវបានតែអូសទេបាទប៉ុស្អាណាអឺប៉ុស្ក្រោមខ្ញុំឲ្យខ្ទង់10និងខ្ទង់7បាទ10ក៏អត់ចេញ7ក៏អត់ចេញបាទអ្នកគ្នាអើយបាទខ្ញុំឲ្យ79បាទចេញ71បាទចេញប៉ុស្សេដែរខ្ទង់7ហ្នឹងអ្នកគ្នាអឺខ្ញុំឲ្យ79ហ្នឹងណាចេញ71ហើយអាកតុយមួយហ្នឹងខ្ញុំឲ្យ51ណាគ្នាស្ដាយមែនតើអឺខ្ញុំឲ្យ18បើសិនឲ្យ17គឺយើងចូលផ្ទុយដែរបាទ1771ហើយខ្ទង់40អត់មានទេអ្នកគ្នាមិនសមមិញណាហើយ3លេខបាទអ្នកគ្នាខ្ញុំឲ្យ0 135 847 912អឺ3លេខក៏ដូចជាចូលបានគុណ3លេខលេខធំណាចូល3លេខរហូតបាទអ្នកគ្នាអើយប្រហែលមួយរយៈពេលនេះ3លេខគឺត្រូវរហូតបាទខ្ញុំឲ្យ9 12គុណវាចេញពី19របស់អាណាបាទហេងមែនតើអ្នកដែលគាត់ចាក់3លេខណាអ្នកដែលគាត់ចូលចិត្តចាក់លេខធំគឺត្រូវរហូតប្រហែលថ្ងៃនេះណាគ្នាបាទចេញចំចេញគុណចេញគុណរហូតបាទម៉ោង4ម៉ោង6ហ្នឹងគឺត្រូវរហូតបាទអឺត្រូវបាន3លេខមកខ្ទង់ហើយ9 12ហើយគុណហើយក៏ដូចជា8 47នេះគឺស៊ីមួយលេខបាទគ្នាវាចេញ0 40 087បាទវាចេញលេខ4នៅមុខណាគ្នាបើសិនតែចេញបាទ04ហ្នឹងណា8 487គឺត្រូវគុណបាទណាគ្នាបាទអញ្ចឹង3លេខណាត្រូវបានមួយគ្រាប់ហើយលេខធំលេខលេខលេខតូចគឺអត់បានត្រូវទេឥឡូវយើងផ្ទៀងផ្ទាត់ VIP ទៀតណា VIP ខ្ញុំឲ្យ16បាទខ្ញុំឲ្យ49បើឲ្យ17ចូលផ្ទុយបាត់បាទអ្នកគ្នាបាទឲ្យ16អ្នកគ្នាអើយខុសមួយលេខបាទខ្ញុំឲ្យ49ចេញ40កុដ41អ្នកគ្នាអើយ41ខ្ញុំឲ្យកាលពីថ្ងៃទី13ថ្ងៃទី13ខ្ញុំឲ្យ41បាទហើយបន្ទាប់នេះខ្ញុំដូរបានដូរ49មកមកចេញមកចេញ41 40កុដបដ ாய் បាទអ្នកគ្នាអើយស្ដាយមែនតើបាទអ្នកគ្នាអឺបងប្អូនអ្នកគ្នាមើលវីដេអូថ្ងៃទី13ណាបាទត្រូវខ្ញុំឲ្យ40 41បាទ OK ឥឡូវយើងបន្តទៅមើលម៉ោង6:30នាទីណាតម្រុយយើងលេង2ម៉ោងលេងម៉ោង4ម៉ោង6:30នាទីបាទសម្រាប់ម៉ោង6:30នាទីណាបាទពអាខ្ញុំចេញ15 99 52 55បាទ9 45 187 978ប៉ុស្តិ៍ B ចេញ02 8 17បាទចេញ17 028ចុងក្រោយគេ07បាទ281 17នេះចេញម៉ោង4នេះអាហ្នឹងហើយចេញម៉ោង4ម៉ោង4 17:71ចេញដូចគ្នាបាទអូចេញ71ហើយយប់ឡើងចេញ8 17វិញណាគ្នាអើយស្ដាយស៊ីបលេចបលេចអញ្ចឹងផ្ទៀងផ្ទាត់មកណាគ្នាណាបាទប៉អាខ្ញុំឲ្យខ្ទង់5ខ្ញុំឲ្យ51 55អញ្ចឹងចូលបាន55ណាគ្នាយប់ឡើងចូល55យើងត្រេងប៉ុស A ហើយអូសប៉ុស A ទៀតគឺត្រូវបាន2ប៉ុសខ្ញុំឲ្យ51ចេញ52បាទហើយ51 55ហ្នឹងគឺចេញចូលបាន55ហ្នឹងមួយប៉ុសដែរបាទចាក់ខ្ទង់5ណា5ចេញទាំងម៉ោង4ចេញទាំងម៉ោង6ហើយបងប្អូនគ្នាចាក់51ណាត្រឡប់ពី51មកម៉ោង15គឺត្រូវដែរបាទគុណផ្ទុយណាចាក់ផ្ទុយពី15 51គឺត្រូវបាទហើយក៏ដូចជាចាក់55ក៏ត្រូវដែរបាទអញ្ចឹងគឺហេងមែនតើអឺសម្រាប់18 79ណាយប់ឡើងអត់មានខ្ទង់ចិត្តទេណាគ្នាបាទ18ចេញ17បាទស៊ីមួយលេខដែរណាគ្នាបាទអញ្ចឹងផ្ទៀងផ្ទាត់3លេខបាទ3លេខគឺត្រូវម៉ោង4បានម្ដងហើយឥឡូវផ្ទៀងផ្ទាត់ម៉ោង6បាទខ្ញុំមាន135 8 47 9 12បាទអត់មានចេញទេអ្នកគ្នា9 12វាចេញ8 12បាទនេះចេញ281ណាអាហ្នឹងគឺស៊ីមួយលេខបើឲ្យវាវាចេញ291អាហ្នឹងគឺត្រូវយប់ទៀតអាកន្លែងនេះក៏ចឹងដែរអូចេញ2ប៉ុស្តិ៍អ្នកគ្នាបាទ281ហើយនិង187បាទគឺស៊ីមួយលេខមួយលេខយើងមាន847បាទវាអត់ចេញ487អីមកត្រូវគុណបានបាទអញ្ចឹងអត់អត់មានត្រូវទេ3លេខណានេះ OK ឥឡូវយើងផ្ទៀងផ្ទាត់ VIP បាទ VIP ខ្ញុំឲ្យ16 49 យប់ឡើងចេញ17ចេញ15បាទអត់មានត្រូវទេលេខ VIP កាលពីម្សិលមិញណាហើយ49ក៏អត់ចេញដែរបាទចាក់ក្នុងតម្រុយគឺត្រូវដល់នេះចាក់55ចាក់51ផ្ទុយបាទត្រូវទាំងអស់បាទតែចាក់លេខ admin VIP គឺ C បាទអ្នកគ្នាអើយស្ដាយមែនតើបាទចឹងចូលដល់តម្រុយឆ្នោតថ្ងៃថ្មីបាទនេះគឺជាតម្រុយឆ្នោតយួនប្រចាំថ្ងៃបាទសម្រាប់ថ្ងៃទី15ខែ1ឆ្នាំ2026ណាតម្រុយយើងលេខ2ម៉ោងលេខម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃចូលចិត្តពេញចិត្តនៅវីដេអូពេញចិត្តនៅតម្រុយបាទអាចជួយចុច follow page like page ហើយ share ចេញម្នាក់មួយម្នាក់មួយផងដើម្បីយកលេបយកជ័យយកសំណាងណាហើយបងប្អូនអរគ្នាក៏ដូចជា comment comment ឡើង comment មកខ្ញុំស្គាល់ហើយបងប្អូនគ្នាបាទឆាតមកសុំលេខគឺបាទខ្ញុំដាក់ឲ្យហើយបងប្អូនគ្នាណាបាទលេខមានរាល់ថ្ងៃអត់តែខ្ញុំចេញវីដេអូខ្ញុំចេញតម្រុយគឺខ្ញុំមានលេខ VIP ប្រចាំថ្ងៃបាទខ្ញុំឲ្យតែ4 5នាក់ទេឥឡូវរាល់ថ្ងៃណាបាទអ្នកគាត់អ្នកណាដែលគាត់ចង់បានលេខផ្សងសំណាងគឺគាត់ឆាតមកសុំហើយតែខ្ញុំអត់មានលេខច្បាស់អត់មានលេខត្រូវបាទអត់មានបញ្ជាក់ប៉ុស្តិ៍ណាខ្ញុំមានលេខអា2គ្រាប់ហ្នឹងលេខម៉ោង4ម៉ោង6ណាគ្នាបាទហើយបងប្អូនអរគ្នាអត់ចាក់អត់អត់អត់ចាក់ទាំង2ម៉ោងថាងលោកគ្រូខ្ញុំចង់ចាក់តែម៉ោង4ទេបើសិនជាមកលេខហ្នឹងចេញម៉ោង6ខ្ញុំបានចាក់អាហ្នឹងក៏ប្រាប់ខ្ញុំទៅអ្នកគ្នាណាបាទអ្នកដែលគាត់យកលេខទៅចាក់ទៅផ្សងសំណាងបងប្អូនអរគ្នាអាចចូល Telegram 2ណាខ្ញុំ Telegram ខ្ញុំមានបាទដាក់នៅក្នុងបាទ description ហ្នឹងគឺមាន2បាទសមាជិកខ្ញុំមួយហើយគ្រប់តែចែកគ្នាមួយបាទខ្ញុំតនេខ្ញុំចូលបាទនិយាយលេងក្នុងក្រុមហ្នឹងបាទ Telegram ណាខ្ញុំដាក់ឲ្យរាល់ថ្ងៃណាTelegram ខ្ញុំមានរាល់ថ្ងៃណាគ្នាបាទមើលសមាជិកខ្ញុំណាបាទទៅចែកគ្នាលេងបាទដាក់ឲ្យបងប្អូនអរគ្នាចែកគ្នាលេងរាល់ថ្ងៃនេះអញ្ចឹងបងប្អូនអរគ្នាអាចចូលទៅចែកគ្នាលេងនៅក្នុងហ្នឹងនេះ Telegram ហ្នឹងបាទហើយបងប្អូនអរគ្នាចុចចូលទៅខ្ញុំដាក់ទទួលអរគ្នាអានេះខ្ញុំអត់បានទទួលទេបាទអ្នកខ្លះដល់ពិបាកទទួលអញ្ចឹងណាចុចចូលដល់តម្រុយឆ្នោតថ្ងៃថ្មីអរគ្នាមិនឲ្យរងចាំយូរពេកបាទចូលដល់តម្រុយឆ្នោតថ្ងៃថ្មីតែម្ដងប៉អាខ្ញុំឲ្យខ្ទង់ចិត្តបាទអ្នកគ្នាហើយចុងក្រោយបាទមកសុំមិញ5ប៉អាម៉ោង4ណាសម្រាប់ប៉ុស្តិ៍ក្រោមបាទខ្ញុំមានចិត្តមកខ្ទង់ហើយបាទហើយមាន30មានចិត្តមាន30បាទខ្ទង់6បាទអញ្ចឹងមាន3ខ្ទង់ណាបាទចិត្ត30និង6បាទឆ្លាញ់ខ្ទង់ណាជ្រើសរើសខ្ទង់នឹងបានសម្រាប់លេខអូខ្ទង់ជួនកាលត្រូវជួនកាលស៊ីណាមកសិនមិញម៉ោង4ត្រូវអូប៉អា BD គឺ C C ទាំងម៉ោង4 C ទាំងម៉ោង6 BD បាទត្រូវត្រូវតែបោះ A ទេខ្ទង់5យប់ឡើងក៏ត្រូវថ្ងៃឡើងក៏ត្រូវបាទចូលដល់លេខពិសេសណាគ្នាអូខ្ទង់មួយខ្ទង់បន្តមួយលេខមួយលេខអញ្ចឹងណាខ្ញុំឲ្យ67បាទ30ខ្ញុំឲ្យ35បាទខ្ទង់ចិត្តខ្ទង់ចិត្តខ្ញុំឲ្យចិត្តគុតបាទអញ្ចឹងមាន3គ្រាប់ណាគ្នាណាបាទ67 35ចិត្តគុតហើយគុណត្រឡប់បានចិត្តគុត07 35 53 67 76បាទហើយក៏ដូចជាត្រេងប៉ោះអាណាមិនសមមិញត្រូវត្រេងប៉ោះអាយប់ឡើង55បាទនេះខ្ទង់ចិត្តខ្ញុំឲ្យ77បាទយើងមានចិត្តគុត77ណាបាទចាក់ផ្សងសំណាងបានណាបាទហេងហេងរាល់ថ្ងៃបាទតម្រុយត្រូវរាល់ថ្ងៃរាល់មួយរយៈពេលនេះខ្ញុំចំណាំមើលបាទខ្ញុំចំណាំសង្កេតមើលទៅគឺឃើញតែលេខទាំងចេញជាំទាំងអា2លេខទាំងអា3លេខណាបើសិនមិញចូលអា3លេខផងចូលអា2លេខផងបាទចូល55ចូល9 12គុណបាទចេញរហូតត្រូវរហូតអាហ្នឹងគឺតម្រុយខ្ញុំចែកជូន free ណាបាទมันមានបងសេវាបងលុយបងអីទេណានេះបាទសងសំណាងចាក់ផ្សងសំណាងលេងលេងទៅបាទជួនកាលត្រូវជួនកាលស៊ីជួនកាលខុសបាទមានត្រូវមានខុសណាព្រោះអីតម្រុយយើងបាទចែកជូនទេបាទមិនមែនច្បាស់មិនមែនប្រកាសតែចេញទេហើយខ្ញុំក៏មិនដឹងតែចេញលេខអីដែររាល់ថ្ងៃណាបាទមានតែតម្រុយទេចែកជូនបាទសម្រាប់3លេខថ្ងៃនេះគឺយើងមាន375 619ហើយនិង200គុណបាទលេខ2ម៉ោងដូចគ្នាម៉ោង4ម៉ោង6ណាហើយគុណលេងតិចតិចទៅបងប្អូននេះ2 300 4 500អញ្ចឹងទៅអស់ច្រើនត្រឹម500ណាគ្នាសម្រាប់លេខធំណាបាទហើយមួយរយៈពេលនេះគឺត្រូវរហូតបាទចាក់លេខធំគឺត្រូវបាទហេងរហូតដែរបាទអញ្ចឹងជាចុងក្រោយបងប្អូននេះជូនពរពុកម៉ែអ្នកនេះសំណាងល្អហេងហេងទាំងអស់គ្នាហើយសម្រាប់បងប្អូននេះចង់បានលេខ VIP បាទថ្ងៃទី15នេះណាបងប្អូននេះឆាតមកខ្ញុំថាលោកគ្រូសុំលេខ VIP បាទសងសំណាងអីចឹងទៅលោកគ្រូតែសុំលេខ VIP ចឹងទៅខ្ញុំដាក់ឲ្យបងប្អូននេះផ្សងសំណាងហីបាទអ្នកណាអ្នកខ្លះអត់មាននិស័យខ្ញុំអត់បានឲ្យទេអ្នកនេះមិនខ្ញុំឲ្យគ្រប់គ្នាណាហើយបងប្អូនគ្នាអត់ឆាតមកសុំខ្ញុំខ្ញុំអត់សួរបងប្អូនគ្នាថាលោកគ្រូបាទចង់បានលេខចង់បានផ្សងសំណាងយើងអត់ដែលសួរអ្នកណាគេទេបងប្អូនគ្នាបាទបងប្អូនគ្នាត្រូវសួរមកខ្ញុំបាទចង់បានផ្សងសំណាងបាទ ចឹងមានប៉ុណ្ណឹងអ្នកគ្នាបាទហើយបាទជូនពរពុកម៉ែអ្នកគ្នាហេងហេងត្រូវត្រូវទាំងអស់គ្នាជម្រាបលា bye bye។